បងបងអើយតោះថ្ងៃនេះមកមើលម្ហូបដែលអត់ដែលបានញ៉ាំណាគ្រាន់តែឃើញគេធ្វើនៅក្នុង TikTok, Facebook អីចឹងណាតែថ្ងៃនេះចង់ញ៉ាំក៏សាកធ្វើគ្រឿងវាដូចជាអត់មានអីទេមានតែឃើញខ្ញុំថតមិញហ្នឹងឯងហើយគ្រឿងបុកហ្នឹងដែលខ្ញុំដួសដាក់ហ្នឹងគឺខ្ញុំមានខ្ទឹមសខ្ទឹមក្រហមហើយនឹងយឺហឺក្រៀមអឺហើយប៊ីសូម្បីតែនិយាយក៏ខុសដែរបងអើយបញ្ចូលសលេងអត់ទាន់រូបភាពហើយសម្រាប់បន្លែវាមានតែ3មុខហ្នឹងទេបងបងហើយយើងដាក់បន្លែដែលក្របផុយមុនសូមចេញក្រៅសាច់រឿងតិចសម្រាប់ដែលបងបងចង់បានបង្គាអាចមករកខាងអូនបានហើយយើងបុកគ្រឿងមិញអត់មានអីទេបងបងមានតែខ្ទឹមក្រហមខ្ទឹមសហើយនឹងបង្គាក្រៀមហើយនឹងកាពិកាពិហ្នឹងយើងដាក់មកល្មមដែរបងបងដោយសារយើងដាក់តិចពេកវាអត់សូវឆ្ងាញ់ទេដឹងថាម្ហូបអីដែរបើសិនជាបងបង comment បងបងដឹងជួយ comment ម្នាក់មួយមើលអាហ្នឹងគេហៅម្ហូបអីប៉ុន្តែមានអីបងបងឆ្ងាញ់មួយយ៉ាងដែរប្លែកមាត់ដោយសារយើងអត់ដែលបានស្លញ៉ាំមកហើយបន្លែគេប្រើតែ3មុខហ្នឹងឯងបងបងហើយមកមើលសម្រស់ឆ្អិនហើយ។